Được មហើាយនអគ្គិភ័យលេបត្របាក់ផ្ទះឈើស័ង្កសីមួយខ្នងឆេះម៉ត់អស់រលីងអកាលពីម្សិលមិញហ្នឹងចាបាទជឿជឿផ្ទះលក់ភេសជ្ជៈមួយខ្នងត្រូវបានអគ្គិភ័យឆាបឆេះបំផ្លាញអស់រលីងជាស្ថាពរខណៈម្ចាស់ផ្ទះបានចាក់សោទុកចោលដឹងដល់អស់ហើយបាទធំបបាទមានអ្នកនៅហងចាអ្នកនៅក៏ទប់អត់ឈ្នះដែរចាបាទហេតុការណ៍អគ្គិភ័យឆេះបំផ្លាញផ្ទះប្រជាពលរដ្ឋខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 2:30 នាទីរសៀលនៅថ្ងៃទី30ខែកក្កដាឆ្នាំ2018ស្ថិតនៅភូមិផ្លូវបេតុងភូមិត្រាសង្កាត់ប្រទេសឡាាងឡាងបាទចាឡាងខណ្ឌកោភ្លាមភ្លាមនោះដែរក៏មានរថយន្តពន្លត់អគ្គិភ័យរបស់ស្នងការរាជធានីភ្នំពេញចំនួន2គ្រឿងនិងរថយន្តពន្លត់អគ្គិភ័យរបស់ក្រុមហ៊ុនស្រាបៀរកម្ពុជាចំនួន1គ្រឿងចេញទៅជួយអន្តរាគមន៍បាញ់កុំឲ្យរាលដាលដល់ផ្ទះប្រជាពលរដ្ឋដែលនៅក្បែរក្បែរកន្លែងកើតហេតុអស់រលីងជាស្ថាពរទៅវិញនៅម៉ោង 3:30 នាទីថ្ងៃដដែលសមត្ថកិច្ចបានឲ្យដឹងថាមូលហេតុនៃការឆាបឆេះផ្ទះខាងលើគឺបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីផ្ទុះសេខ្សែភ្លើងទើបបណ្ដាលឲ្យឆាបឆេះទំហំនៃការខូចខាតផ្ទះឆេះផ្ទះអស់រលីងមួយខ្នងនិងសម្ភារៈដែលនៅក្នុងផ្ទះអស់ទាំងស្រុងចា៎បាទបាទគួរឲ្យសោកស្ដាយប៉ុន្តែក៏សូមស្នើឲ្យបងប្អូនប្រជាពលរដ្ឋយើងមេត្តាប្រុងប្រយ័ត្នផងបើសិនជាយើងមិននៅផ្ទះទេបិទបណ្ដាញភ្លើងហ្នឹងទាំងស្រុងទៅហើយទី1ទី2ទៀតមិនត្រូវនៅឲ្យដល់ lain ចឹងទេគឺត្រូវមានយ៉ាងហោចក៏មានម្នាក់នៅចាំផ្ទះដែរមូលហេតុអីទោះបីថាយើងបិទភ្លើងបណ្ដាញចុះបើសិនជាពួកជួញដូរគ្រឿងញៀនឆ្នាំញៀនអីវាទៅជក់ហើយវាស្វងនៅលើអារៀនហាយើងទៅចូលលក្ខណៈដុតនៅក្នុងពេញនោះឆេះផ្ទះយើងដូចគ្នាហើយតាមបន្ទោសអគ្គិសនីអាហ្នឹងក៏វាមានលក្ខណៈមួយគេហៅថាយៈថាហេតុដែរ